អគ្គនាយិកាក្រុមហ៊ុនទេសចរលំដាប់ពិភពលោក trip.com បញ្ញានាំភ្ញៀវទេសចរឲ្យបានកាន់តែច្រើនមកទស្សនាប្រទេសកម្ពុជាទី16ខែមករាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកស្រីជែនសាន់អគ្គនាយិកាក្រុមហ៊ុន trip.com ចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារក្នុងឱកាសចូលរួមវេទិកាសេដ្ឋកិច្ចពិភពលោកឆ្នាំ2024នៅទីក្រុង Davos ប្រទេសស្វីសក្នុងជំនួបនេះលោកស្រីជែនសាន់បានថ្លែងអំណរគុណចំពោះសម្ដេចធិបតីដែលបានអនុញ្ញាតឲ្យរូបលោកស្រីនិងសហការីចូលជួបសម្ដែងការគួរសមនិងបានជម្រាបជូនសម្ដេចធិបតីអំពីដំណើរការអាជីវកម្មនិងសក្តានុពលរបស់ក្រុមហ៊ុន trip.com ដែលមានប្រតិបត្តិការអាជីវកម្មផ្ដោតជាសំខាន់លើវិស័យទេសចរជាមួយគ្នានេះលោកស្រីក៏បានបញ្ជាក់ផងដែរអំពីគោលបំណងរបស់ក្រុមហ៊ុនក្នុងការបន្តសហការជាមួយក្រុមហ៊ុនដៃគូនៅកម្ពុជាដើម្បីនាំភ្ញៀវទេសចរឲ្យបានកាន់តែច្រើនមកទស្សនាប្រទេសកម្ពុជាដែលជាប្រទេសដ៏ស្រស់ស្អាតនិងមានគោលដៅទេសចរដែលមានភាពទាក់ទាញខ្លាំងជាការឆ្លើយតបសម្ដេចធិបតីបានសម្ដែងនូវក្តីរីករាយចំពោះជំនួបជាមួយលោកស្រីអគ្គនាយិកានិងសហការីនិងបានបង្ហាញនូវការស្វាគមន៍ចំពោះបំណងរបស់ក្រុមហ៊ុនក្នុងការពង្រីកសកម្មភាពវិនិយោគនៅកម្ពុជាជាពិសេសតាមរយៈកិច្ចសហការជាមួយនឹងបណ្ដាក្រុមហ៊ុនដៃគូក្នុងស្រុកស្របពេលដែលរាជរដ្ឋាភិបាលអាណត្តិទី7បាននិងកំពុងដាក់ចេញនូវគោលនយោបាយនិងយន្តការចាំបាច់សម្ដៅជំរុញកំណើននៃវិស័យទេសចរនៅក្រោយវិបត្តិនៃជំងឺ COVID-19 គួរបញ្ជាក់ថា trip.com គឺជា website ធ្វើដំណើរមួយឈានមុខគេលើពិភពលោកដោយរួមបញ្ចូលនូវកញ្ចប់ផលិតផលនិងសេវាកម្មទេសចរដ៏ទូលំទូលាយសម្រាប់ការធ្វើដំណើរជុំវិញពិភពលោកអ្នកទេសចរទូទាំងពិភពលោកក៏អាចកក់សេវាកម្មទេសចរដូចជាសម្បត្តិយន្តហោះកន្លែងស្នាក់នៅនិងសម្បត្តិរថយន្តជាដើមនៅក្នុងព្រះរាជាណាចក្រកម្ពុជាតាមរយៈ website trip.com ហើយកាលពីថ្ងៃទី24ខែឧសភាឆ្នាំ2023កន្លងទៅក្រុមហ៊ុន Cambodia Angkor Air របស់កម្ពុជាក៏បានចុះអនុស្សរណៈយោគយល់គ្នាក្នុងភាពជាដៃគូជាមួយនឹង trip.com ក្នុងការបង្កើតអាកាសយានដ្ឋានឆ្លាតវៃ Smart Airport នៅក្នុងខេត្តសៀមរាបផងដែរ